សូមស្វាគមន៍អស់លោកអ្នកបងប្អូនចូលមកក្នុងកម្មវិធីថ្វាយបង្គំនៅវេលាព្រឹកដ៏បរិសុទ្ធនេះព្រះអធិការនៃយើងទ្រង់ត្រាស់ហៅយើងឲ្យបានថ្វាយបង្គំទ្រង់សូមអស់លោកអ្នកបងប្អូនចូលទៅចំពោះទ្រង់ដោយការអធិដ្ឋានស្ងៀមស្ងាត់ចូលយកព្រះនាមបរិសុទ្ធរបស់ទ្រង់ជាទីអំណរព្រឺព្រួចចុះត្រូវឲ្យអស់អ្នកដែលស្វែងរកព្រះយេហូវ៉ាមានចិត្តរីករាយឡើងឱព្រះវរបិតានៃយើងខ្ញុំដែលគង់នៅឋានសួគ៌អើយសូមអរព្រះគុណដែលទ្រង់បានការពារថែរក្សាយើងខ្ញុំពេញមួយសប្តាហ៍កន្លងមកនេះនិងថ្ងៃនេះព្រះអង្គអនុញ្ញាតឲ្យយើងខ្ញុំបានចូលមកថ្វាយបង្គំទ្រង់សូមព្រះអង្គប្រទានព្រះពរដល់កម្មវិធីថ្វាយបង្គំនៅពេលនេះឲ្យបានដំណើរការគប់តាមបំណងព្រះហឫទ័យទ្រង់សូមប្រទានព្រះពរដល់ការសរសើរដំកើងការអធិដ្ឋានការស្ដាប់ព្រះបន្ទូលនិងគ្រប់លំដាប់លំដោយកម្មវិធីទាំងអស់សូមទ្រង់ប្រទានព្រះពរដល់យើងខ្ញុំទាំងអស់គ្នាឲ្យយើងខ្ញុំទាំងអស់គ្នាបានថ្វាយបង្គំទ្រង់បានត្រឹមត្រូវជាការថ្វាយបង្គំដោយវិញ្ញាណនិងសេចក្តីពិតសូមឲ្យយើងខ្ញុំទាំងអស់គ្នាបានប្រកបស្និទ្ធស្នាលជាមួយទ្រង់តាមរយៈកម្មវិធីថ្វាយបង្គំនៅពេលនេះយើងខ្ញុំសូមអធិដ្ឋានក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនជាបន្តទៅទៀតនេះសូមអស់លោកអ្នកបងប្អូនបានចូលរួមសរសើរដំកើងព្រះម្ចាស់ជាព្រះនៃយើងដោយបទទំនុកដំកើងចំនួន3បទគឺបទលេខ49មានចំណងជើងថាខ្ញុំឃើញឈើឆ្កាងប្រឡាក់ឈាមផងនិងបទលេខ131មានចំណងជើងថាខ្ញុំបានអោនក្រាបត្រង់ឈើឆ្កាងព្រះអង្គហើយបទលេខ265មានចំណងជើងថាខ្ញុំឮព្រះសូរសៀងទ្រង់សូមសរសើរដំណើរព្រះជាមួយគ្នាជាឆ្កាងប្រឡាក់ឈាមផងជាឈើឆ្កាង
្ញុំបានអន់ក្រាបត្រង់ឈើឆ្កាងព្រះអង្គទាំងសូមឲ្យត្រង់លៀងអស់បាបខ្ញុំផងឈាមត្រង់ក៏លៀងខ្ញុំឲ្យអត់សើមកសូសាព្រះនាមត្រង់ចូសូសាព្រះនាមវិសេសចូសូសាព្រះនាមវិសេសឈាមត្រង់បានលៀងខ្ញុំឲ្យអត់សើមកសូសាព្រះនាមត្រង់សាព្រះនាមត្រង់ចូសូសាព្រះនាមវិសេសចូសូសាព្រះនាមវិសេសឈាមត្រង់បានលៀងខ្ញុំឲ្យអិនសើមកសូសាព្រះនាមត្រង់អោព្រះលោហិតលៀងឲ្យខ្ញុំមត់មកចិត្តខ្ញុំអរណាស់ដោយត្រង់លួងខ្ញុំផងត្រង់ប្រុសដល់ខ្ញុំពួរលើអង្គចិត្តផងសូសាព្រះនាមត្រង់ចូសូសាព្រះនាមវិសេសចូសូសាព្រះនាមវិសេសឈាមត្រង់បានលៀងខ្ញុំឲ្យអត់សើមកសូសាព្រះនាមត្រង់អញ្ជើញអ្នកមកលៀងឲ្យចិត្តបានស្អាតមានតែថ្វាយខ្លួនក្រាបនៅទៀមព្រះបាននោះត្រង់នឹងប្រងឲ្យអ្នកបានពេញខ្នានសូសាព្រះនាមត្រង់ចូសូសាព្រះនាមពិសេសចូសូសាព្រះនាមវិសេសឈាមត្រង់បានលៀងខ្ញុំឲ្យអត់សើមកសូសាព្រះនាមត្រង្រង់ហៅខ្ញុំត្រង់
ជាបន្តទៅទៀតនេះគឺជាពេលវេលានៃការអធិដ្ឋានលន់តួបាបសូមអស់លោកអ្នកបងប្អូនអធិដ្ឋានលន់តួបាបដែលយើងបានប្រព្រឹត្តកន្លងមកដោយពាក្យសម្ដីគំនិតគិតនិងការប្រព្រឹត្តហើយសូមឲ្យពេលវេលានេះជាពេលវេលាដែលយើងប្រែចិត្តចេញពីអំពើបាបទាំងអស់នោះសូមអធិដ្ឋានលន់តួបាបបើយើងលន់តួបាបវិញនោះទ្រង់មានព្រះហឫទ័យស្មោះត្រង់ហើយសុចរិតប្រយោជន៍នឹងអត់ទោសបាបឲ្យយើងហើយនឹងសម្អាតយើងពីគ្រប់អំពើទុច្ចរិតទាំងអស់ផងអោព្រះវរបិតានៃយើងខ្ញុំដែលគង់នៅឋានសួគ៌អើយសូមអោព្រះគុណដែលទ្រង់បានអនុញ្ញាតឲ្យកូនបានចូលមកថ្វាយបង្គំទ្រង់និងបានអធិដ្ឋានលន់តួបាបទៅចំពោះព្រះអង្គព្រះម្ចាស់អើយសូមទ្រង់សម្អាតយើងខ្ញុំឲ្យបានស្អាតបរិសុទ្ធពីគ្រប់ពាក្យសម្ដីគំនិតគិតនិងការប្រព្រឹត្តដែលទាស់នឹងព្រះអង្គហើយទាស់នឹងបងប្អូនយើងខ្ញុំសូមទ្រង់បញ្ញើតយើងខ្ញុំឲ្យកាន់តែបរិសុទ្ធឡើងឲ្យយើងខ្ញុំបានបែរចេញពីអំពើបាបទាំងអស់នោះឲ្យយើងខ្ញុំបានរស់នៅដោយស្ដាប់អង្គបតាមព្រះបន្ទូលរបស់ទ្រង់កាន់តែច្រើនឡើងនិងឲ្យយើងខ្ញុំបានផ្លាស់ប្រែជីវិតកាន់តែដូចព្រះគ្រីស្ទខ្លាំងឡើងផងដែរព្រះវរបិតាអើយសូមឲ្យយើងខ្ញុំរស់នៅសម្រាប់សេរីរុងរឿងរបស់ព្រះអម្ចាស់អរព្រះគុណយើងខ្ញុំសូមអធិដ្ឋានក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនយើងចូលដល់ពេលវេលាដែលត្រូវសារភាពសេចក្តីជំនឿសូមអស់លោកអ្នកផងបានសារភាពសេចក្តីជំនឿតាមរយៈគោលជំនឿពួកសាវកជាមួយគ្នាខ្ញុំជឿព្រះវរបិតាព្រះអង្គមានសព្វានុភាពព្រះអង្គជាព្រះអធិការបង្កើតឋានសួគ៌និងផែនដីខ្ញុំជឿព្រះយេស៊ូវគ្រីស្ទជាព្រះរាជវត្រាតែមួយរបស់ព្រះព្រះអង្គជាព្រះអម្ចាស់ជីវិតព្រះអង្គបានចាប់បដិសន្ធិនិងក្រមុំព្រហ្មចារីនីដោយព្រះវិញ្ញាណបរិសុទ្ធស្ដេចមកសន្ធិដ្ឋលើនាងព្រះអង្គរងទុក្ខវេទនាជាប់នាឈើឆ្កាងក្រោមអំណាចពន្ទិសពីឡាតកាលបានសោយទីវង្គតហើយព្រះបរមសពបានទទួលទីបញ្ចុះទាំងស្ដេចចុះទៅកាន់ឋានឃុំប្រលឹងមនុស្សស្លាប់ផងលុះថ្ងៃទី3ព្រះអង្គមានព្រះជន្មរស់ឡើងវិញព្រះអង្គហោះទៅសោយសម្បត្តិសួគ៌ឋិតខាងស្ដាំព្រះវរបិតាព្រះអង្គទ្រង់នឹងស្ដេចយាងមកពីឋានសួគ៌វិញដើម្បីជំនុំជម្រះមនុស្សលោកទោះទាំងមនុស្សរស់មនុស្សស្លាប់ក៏ព្រះអង្គជំនុំជម្រះទាំងអស់ខ្ញុំជឿព្រះវិញ្ញាណបរិសុទ្ធហើយទុកចិត្តនឹងក្រុមគ្រីស្ទបរិសុទ្ធសកលលោកខ្ញុំជឿថាក្រុមជំនុំបរិសុទ្ធមានការតាក់ទងគ្នាហើយថាព្រះអង្គប្រោសអភ័យទោសបាបឲ្យផងខ្ញុំជឿថារូបកាយដ៏ចេះស្លាប់នេះនឹងរស់ឡើងវិញប្រកបដោយជីវិតអង្វែងកាលអាមែនឥឡូវនេះយើងចូលមកដល់ពេលវេលាដែលយើងនឹងអានព្រះគម្ពីរឆ្លើយឆ្លងខ្ញុំនឹងអានអក្សរពណ៌ខ្មៅសូមអស់លោកអ្នកបងប្អូនអានអក្សរពណ៌ក្រហមកុំឲ្យក្តៅចិត្តដោយព្រោះមនុស្សដែលប្រព្រឹត្តអាក្រក់ឡើយក៏កុំឲ្យច្រណែននឹងពួកអ្នកដែលធ្វើការទុច្ចរិតដែរចូលទុកចិត្តនឹងព្រះយេហូវ៉ាហើយប្រព្រឹត្តការល្អចុះយ៉ាងនោះអ្នកនឹងបាននៅក្នុងស្រុកហើយចំអែតខ្លួនដោយសេចក្តីពិតចូលទុកដាក់ផ្លូវអ្នកនឹងព្រះយេហូវ៉ាចុះថែមទាំងទុកចិត្តដល់ទ្រង់ផងនោះទ្រង់នឹងប្រោសឲ្យបានសម្រេចចូលស្ងៀមនៅចំពោះព្រះយេហូវ៉ាហើយរង់ចាំទ្រង់ចុះកុំឲ្យក្តៅចិត្តដោយព្រោះអ្នកដែលចម្រើនក្នុងផ្លូវគេឬមនុស្សដែលបង្កើតការអាក្រក់
សម្រេចបាននោះឡើយអាមែនជាបន្តទៅទៀតនេះសូមអស់លោកអ្នកបងប្អូនបានចូលរួមសរសើរដំណការព្រះម្ចាស់ជាព្រះនៃយើងដោយបទទំនុកដំណការមួយបទទៀតគឺបទលេខ2មានចំណងជើងថាសូមព្រះអង្គយាងមកសូមគង់នៅពោពេញក្នុងចិត្តអូព្រះអង្គអើយព្រះពោបីតាអត់នំមានជ័យជំនះយ៉ាងគង់សូមក្រងរាជលើយើងខ្ញុំយើងខ្ញុំជឿហើយព្រះបងទូលដែលកើតជាមនុស្សសូមមកប្រំឲ្យបានសសុខទ្រង់ជាទីពឹងសូមយាងមកផ្ដល់ព្រះពរទាំងផ្សាយទៅគ្រប់លោកឲ្យតទួលដោយសាទរយើងខ្ញុំទុំទឹងអូព្រះដ៏ជួយដោះទុក្ខអើយសូមយាងមកប្រោះឲ្យបានល្ហើយនេះចិត្តបំណងទ្រង់មានគ្រប់ព្រះចេស្តាសូមសោយរៀបនៅចិន្តាឲ្យជួយថែទាំរក្សាដោយគុណព្រះអង្គសូសាដំកើងដល់ព្រះព្រះដ៏អត់មានសើមកគួរសរសើរណាស់ទ្រង់មានអត្ថានុភាពក៏សពបញ្ញូតញាណទ្រង់ជ្រាបនៅអង្គទាំងកាលរៀងរៀងជាព្រះអង្គម្ចាស់យើងដល់ពេលដែលត្រូវអធិដ្ឋានសម្រាប់ពួកជំនុំសូមអស់លោកអ្នកបងប្អូនសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំសូមអរព្រះគុណនិងសរសើរដំកើងព្រះវរបិតាជាព្រះនៃសេចក្តីស្រឡាញ់និងព្រះគុណនៅថ្ងៃអាទិត្យដ៏បរិសុទ្ធនេះយើងខ្ញុំជួបជុំគ្នាដើម្បីរំលឹកពីព្រះគុណនិងសេចក្តីស្រឡាញ់របស់ទ្រង់ហើយថ្វាយបង្គំទ្រង់សូមឲ្យយើងខ្ញុំទាំងអស់គ្នាបានថ្វាយបង្គំទ្រង់ដោយវិញ្ញាណនិងសេចក្តីពិតហើយសូមទ្រង់ទទួលសិរីរុងរឿងពីការថ្វាយបង្គំរបស់យើងខ្ញុំទាំងអស់គ្នាពេលស្ថិតនៅចំពោះព្រះដ៏បរិសុទ្ធយើងខ្ញុំត្រូវខ្មាស់អៀនដោយមើលឃើញសភាពស្មោកគ្រោករបស់ខ្លួនពេលខ្លះយើងខ្ញុំមិនបានរស់នៅតាមបំណងព្រះរតីទ្រង់ប៉ុន្តែរស់នៅតាមចិត្តខ្លួនឯងទៅវិញសូមទ្រង់អត់ទោសឲ្យយើងខ្ញុំដែលពោពេញដោយភាពល្ងង់ខ្លៅនិងអំនួតហើយសូមសម្អាតយើងខ្ញុំដែលពុះពេញដោយអំពើបាបនេះដោយព្រះលោហិតរបស់ព្រះយេស៊ូវដែលបានបង្ហូរនៅលើឈើឆ្កាងសូមឲ្យយើងខ្ញុំរស់នៅដោយថ្វាយបង្គំតែព្រះអម្ចាស់ប៉ុណ្ណោះសូមឲ្យយើងខ្ញុំបោះបង់ចោលអំនួតរបស់យើងខ្ញុំឲ្យយើងខ្ញុំគេចចេញពីការល្បួងឲ្យយើងខ្ញុំស្ដាប់បង្គាប់តាមព្រះបន្ទូលរបស់ទ្រង់សូមទ្រង់ដឹកនាំពួកជំនុំរបស់យើងខ្ញុំឲ្យបំពេញព្រះរាជបញ្ជាមហាបេសកកម្មរបស់ព្រះយេស៊ូវយ៉ាងអស់ពីចិត្តអស់ពីកម្លាំងសូមឲ្យយើងខ្ញុំចេញទៅទាំងនាំយកដំណឹងល្អទៅកាន់គ្រួសារនិងអ្នកជិតខាងរបស់យើងខ្ញុំតាមព្រះបន្ទូលរបស់ព្រះអម្ចាស់ដែលមានបន្ទូលថាចូលទៅបញ្ចុះបញ្ចូលឲ្យមានសះនៅគ្រប់ទាំងសះអោព្រះវរបិតាអើយសូមទ្រង់កំសាន្តចិត្តដល់ពួកបរិសុទ្ធរបស់ទ្រង់ដែលកំពុងស្ថិតនៅក្នុងការឈឺចាប់នឹងទុកព្រួយសូមជួយឲ្យរះទ្រង់បានដាក់គ្រប់ទាំងបញ្ហាទាំងអស់របស់ខ្លួន
នៅមុខឈើឆ្កាងសូមឲ្យយើងខ្ញុំចេះអធិដ្ឋានដោយផ្ដោតភ្នែកទៅរកតែព្រះយេស៊ូវគ្រីស្ទប៉ុណ្ណោះសូមទ្រង់ឆ្លើយតបចំពោះសេចក្តីអធិដ្ឋានរបស់អ្នកបម្រើទ្រង់តាមបំណងព្រះហឫទ័យទ្រង់តាមវិធីរបស់ទ្រង់និងតាមពេលវេលារបស់ទ្រង់សូមប្រទានកម្លាំងដល់អ្នកបម្រើស្មោះត្រង់របស់ទ្រង់ដែលនឿយហត់ក្នុងការងារបម្រើពួកជំនុំរបស់ទ្រង់ទោះស្ថិតនៅក្នុងពេលវេលាលំបាកសូមទ្រង់អាណិតមេត្តាដល់បាវបម្រើទ្រង់និងគ្រួសារដើម្បីឲ្យអាចផ្ដោតការយកចិត្តទុកដាក់លើការងារបម្រើកាន់តែល្អឡើងសូមឲ្យលោកគ្រូគង្វាលដែលបានប្រកាសព្រះបន្ទូលនៅពេលនេះបានពេញជាព្រះវិញ្ញាណបរិសុទ្ធហើយប្រកាសតែព្រះបន្ទូលរបស់ព្រះយេស៊ូវគ្រីស្ទប៉ុណ្ណោះមិនមែនគំនិតយោបល់របស់មនុស្សឡើយសូមទ្រង់ប្រទានសុខភាពល្អនិងសេចក្តីសុខសាន្តដល់គ្រួសាររបស់លោកគ្រូគង្វាលដើម្បីឲ្យគាត់អាចនឹងរับរងការងារបម្រើទ្រង់បានពេញលេញយើងខ្ញុំសូមអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនយើងដល់ពេលដែលត្រូវថ្វាយដង្វាយទៅកាន់ព្រះអម្ចាស់ជាព្រះនៃយើងសូមអស់លោកអ្នកបងប្អូនបានរៀបចំសម្រាប់ការថ្វាយដង្វាយហើយសូមអធិដ្ឋានជាមួយខ្ញុំអោព្រះវរបិតាដ៏ប្រកបដោយព្រះគុណនិងសេចក្តីមេត្តាករុណាអើយសូមអោព្រះគុណចំពោះឯកសិទ្ធិក្នុងការចូលមកចំពោះព្រះអង្គថ្វាយបង្គំទ្រង់នៅថ្ងៃអាទិត្យដ៏បរិសុទ្ធនេះហើយបានទទួលនូវព្រះគុណរបស់ព្រះអម្ចាស់យើងខ្ញុំស្ញប់ស្ញែងនិងដឹងគុណចំពោះសេចក្តីស្រឡាញ់និងព្រះគុណរបស់ព្រះអង្គដែលប្រទានកម្លាំងសុខភាពដល់យើងខ្ញុំយើងខ្ញុំបានចូលមកទាំងនាំយកនៅប្រាក់ដង្វាយពីចំណែកដែលយើងខ្ញុំបានទទួលពីការងារមុខរបររបស់យើងខ្ញុំហើយថ្វាយដង្វាយនេះទៅចំពោះទ្រង់យើងខ្ញុំសង្ឃឹមថាទ្រង់នឹងសពព្រះហឫទ័យទទួលយកដង្វាយទាំងនេះសូមព្រះអម្ចាស់ជួយយើងខ្ញុំឲ្យបានថ្វាយទៅចំពោះទ្រង់ដោយចិត្តអសប្បាយនិងដោយរំភើបចិត្តចំពោះព្រះគុណដែលទ្រង់បានប្រទានមកយើងខ្ញុំសូមកុំឲ្យយើងខ្ញុំថ្វាយដោយស្ដាយឬដោយបង្ខំចិត្តឡើយសូមឲ្យសេរីរុងរឿងរបស់ទ្រង់បានសម្ដែងមកនៅទីណាដែលដង្វាយទាំងនេះត្រូវបានប្រើប្រាស់ហើយសូមឲ្យដង្វាយទាំងនេះត្រូវបានប្រើសម្រាប់ការងាររបស់ទ្រង់ក្នុងពួកជំនុំទ្រង់និងសម្រាប់ការងារផ្សាយដំណឹងល្អរបស់ទ្រង់ចំពោះបងប្អូនដែលចូលមកដោយដៃទទេប៉ុន្តែមានចិត្តចង់ថ្វាយទៅចំពោះទ្រង់នោះទ្រង់ជាព្រះដែលទតឃើញជម្រៅចិត្តរបស់យើងខ្ញុំហើយសូមទ្រង់សម្រាលទុកដល់ពួកគាត់ហើយប្រទានពរដល់ពួកគាត់ឲ្យអាចនឹងមានធនធានសម្ភារៈដើម្បីថ្វាយទៅទ្រង់បានផងដែរយើងខ្ញុំអរព្រះគុណនឹងអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនយើងដល់ពេលដែលត្រូវអានព្រះបន្ទូលរបស់ព្រះព្រះបន្ទូលថ្ងៃនេះគឺនៅក្នុងព្រះគម្ពីរនិខមនាំងទំព ুক 12ខ29ដល់ខ36រីឯនៅកណ្ដាលអាត្រៀតក្នុងយប់នោះព្រះយេហូវ៉ាទ្រង់ក៏វាយអស់ទាំងកូនច្បងនៅស្រុកអេស៊ីបចាប់តាំងពីបុត្រច្បងរបស់ផារ៉ោនដែលគង់លើបល្ល័ង្ករាជរហូតដល់កូនច្បងរបស់អ្នកទោសនៅក្នុងគុកព្រមទាំងកូនច្បងនៃអស់ទាំងសត្វផងផារ៉ោនទ្រង់ក៏តើនឡើងទាំងយប់ព្រមទាំងពួកមហាថ្លឹកទ្រង់និងពួកសាសអេស៊ីបទាំងអស់គ្នានោះក៏ឮសម្រែកទ្រហោយំនៅក្នុងស្រុកអេស៊ីបត្បិតគ្មានផ្ទះឯណាមួយដែលមិនមានម្នាក់ស្លាប់នោះទេផារ៉ោនទ្រង់មានបន្ទូលហៅម៉ូសេនិងអរ៉ុនមកទាំងយប់ប្រាប់ថាចូលឯរាល់គ្នាក្រោកឡើងនាំគ្នាចេញពីកណ្ដាលរាសអញនេះទៅព្រមទាំង
កូនចៅអ៊ីស្រាអែលទាំងអស់គ្នាផងចូលទៅថ្វាយបង្គំដល់ព្រះយេហូវ៉ាដូចជាអាយរល់គ្នាបានសូមនោះចុះចូលនាំទាំងវងឈាមវងគូទៅផងដូចជាបានសូមហើយទៅចុះហើយសូមឲ្យពរដល់អញផងពួកសាសអេស៊ីបក៏បង្ខំពួកអ៊ីស្រាអែលឲ្យចេញពីស្រុកទៅជាប្រញាប់ដោយពាក្យថាយើងស្លាប់ទាំងអស់គ្នាហើយពួកកូនចៅអ៊ីស្រាអែលក៏យកម្សៅដែលមិនទាន់ដាក់ដំបែនិងស្នាចសម្រាប់លាយម្សៅរុំក្នុងអាវគេលីទៅក៏ធ្វើតាមបង្គាប់ម៉ូសេគឺគេសូមគ្រឿងមាសគ្រឿងប្រាក់និងខោអាវពីសាសអេស៊ីបហើយព្រះយេហូវ៉ាទ្រង់ក៏ធ្វើឲ្យពួកកូនចៅអ៊ីស្រាអែលបានប្រកបដោយគុណនៃសាសអេស៊ីបដល់ម្លេះបានជាគេចែកឲ្យតាមដែលសូមយ៉ាងនោះគេក៏បង្ហិនបង្ហោចដល់ពួកសាសអេស៊ីបអាមែនឥឡូវនេះជាពេលវេលាពិសេសដែលយើងនឹងស្ដាប់សេចក្តីអធិប្បាយព្រះបន្ទូលរបស់ព្រះព្រះបន្ទូលថ្ងៃនេះមានចំណងជើងថាព្រះដែលជំនុំជម្រះលើនគរលោកីពួកហោរានៅសម័យសញ្ញាចាស់បានធ្វើការទៀមទាយ៉ាងខ្លាំងទៅកាន់ប្រជារាស្ត្រអ៊ីស្រាអែលនោះគឺការទៀមទាឲ្យពួកគេត្រូវស្គាល់ព្រះពួកហោរាក៏បានពន្យល់ពីមូលហេតុដែលប្រជារាស្ត្រអ៊ីស្រាអែលត្រូវរងការបំផ្លាញផងដែរមូលហេតុនោះគឺដោយសារតែពួកគេមិនស្គាល់ព្រះបានត្រឹមត្រូវដូច្នេះហើយយើងដែលជាអ្នកជឿព្រះយេស៊ូវនឹងបានក្លាយជាកូនព្រះហើយមានកិច្ចការដែលត្រូវធ្វើហើយកិច្ចការនោះគឺការស្គាល់ព្រះក្នុងការស្គាល់ព្រះនោះយើងអាចស្គាល់ទ្រង់បានតាមរយៈបទពិសោធន៍ឧទាហរណ៍បន្ទាប់ពីយើងអធិដ្ឋានហើយទទួលបានជំនួយពីព្រះនោះយើងអាចដឹងបានថាទ្រង់ជាព្រះដែលមានសេចក្តីមេត្តាករុណាជាច្រើនយើងក៏អាចស្គាល់ព្រះបានតាមរយៈព្រះគម្ពីរដែលព្រះប្រទានមកព្រះគម្ពីរបង្ហាញយ៉ាងល្អថាតើព្រះទ្រង់ជាព្រះបែបណាហើយថាតើទ្រង់បានធ្វើការអ្វីខ្លះសម្រាប់យើងខ្ញុំសង្ឃឹមថាតាមរយៈព្រះបន្ទូលថ្ងៃនេះលោកអ្នកបងប្អូននឹងបានរៀនយ៉ាងច្បាស់លាស់ថាតើព្រះជាព្រះបែបណាគឺនៅពេលនោះហើយដែលយើងអាចបំរើព្រះដ៏ពិតបានត្រឹមត្រូវចំណុចទី1ព្រះដែលជំនុំជម្រះលើស្ដេចនៃនគរលោកីព្រះទ្រង់បានលើសម្រេចរបស់ប្រជារាស្ត្រអ៊ីស្រាអែលហើយដើម្បីសង្គ្រោះពួកគេទ្រង់ក៏បានប្រទានកិច្ចការសង្គ្រោះអ៊ីស្រាអែលឲ្យដល់លោកម៉ូសេលោកម៉ូសេដែលបានទទួលការត្រាស់ហៅរបស់ព្រះក៏បានទៅគាល់ស្ដេចផារ៉ោននៃប្រទេសអេស៊ីបតាមព្រះរាជបញ្ជារបស់ព្រះហើយលោកម៉ូសេក៏បានទូលទៅស្ដេចផារ៉ោនសូមឲ្យទ្រង់អនុញ្ញាតឲ្យប្រជារាស្ត្រអ៊ីស្រាអែលអាចចាកចេញពីប្រទេសអេស៊ីបដើម្បីទៅថ្វាយបង្គំព្រះប៉ុន្តែស្ដេចផារ៉ោនមិនត្រឹមតែបដិសេធពាក្យសម្ដីរបស់ម៉ូសេប៉ុណ្ណោះទេទ្រង់ថែមទាំងធ្វើទុកកាន់តែខ្លាំងឡើងដល់ប្រជារាស្ត្រអ៊ីស្រាអែលដែលកំពុងតែរស់នៅជាទាសករនៅប្រទេសអេស៊ីបនោះពេលនោះតើមានរឿងអ្វីកើតឡើងព្រះទ្រង់បានចាប់ផ្ដើមជំនុំជម្រះលើប្រទេសអេស៊ីបដោយព្រះចេស្តារបស់ទ្រង់ទី1ព្រះទ្រង់បានធ្វើឲ្យទឹកទន្លេនីលคลายទៅជាឈាមត្រីដែលរស់នៅក្នុងទន្លេនីលទាំងអស់ត្រូវងាប់ហើយទឹកទន្លេនីលក៏ប្រែទៅជាទឹកដែលមនុស្សផឹកមិនបានទោះបីជាការជំនុំជម្រះដ៏គួរឲ្យខ្លាចពីព្រះបែបនោះក៏ដោយក៏ចិត្តរបស់ស្ដេចផារ៉ោនមិនផ្លាស់ប្ដូរឡើយបន្ទាប់ពីនោះមកព្រះទ្រង់បានចាត់បញ្ជូនវងកងកែបមកវងកងកែបលូតក្របពេញលើប្រទេសអេស៊ីបដោយសារវងកង្កែបមនុស្សទាំងអស់ដែលរស់នៅប្រទេសអេស៊ីបត្រូវរងទុក្ខលំបាកទី3ព្រះទ្រង់ចាត់ចៃឲ្យមកពេញទូទាំងប្រទេសអេស៊ីបដោយសារចៃមនុស្សគ្រប់គ្នាត្រូវរងទុក្ខលំបាកយ៉ាងខ្លាំងទោះជាយ៉ាងនោះក៏ដោយក៏ស្ដេចផារ៉ោនមិនបដូរចិត្តឡើយហើយបន្ទាប់ពីនោះមកទៀតព្រះទ្រង់ទម្លាក់គ្រោះកាចទី4ដោយចាត់វងរុយឲ្យមកប៉ុ
ន្តែចាប់តាំងពីគ្រោះកាចទី4មកព្រះទ្រង់មិនបានទម្លាក់មកពេញទូទាំងប្រទេសអេស៊ីបនោះទេនៅទឹកដីកូសែនដែលប្រជារាស្ត្រអ៊ីស្រាអែលរស់នៅមិនមានគ្រោះកាចនោះទេហេតុអ្វីព្រះទ្រង់ធ្វើបែបនេះនោះគឺព្រះទ្រង់បង្ហាញសេចក្តីពិតថាទ្រង់គឺជាព្រះដែលអាចសង្គ្រោះប្រជារាស្ត្រអ៊ីស្រាអែលពីគ្រោះកាចទាំងអស់បានបន្ទាប់មកគ្រោះកាចទី5គឺការងាប់វងសត្វគ្រោះកាចទី6គឺជំងឺបោះខ្លាយគ្រោះកាចទី7គឺព្រិលតកគ្រោះកាចទី8គឺវងកណ្ដូបគ្រោះកាចទី9គឺភាពងងឹតហើយគ្រោះកាចចុងក្រោយគឺការស្លាប់កូនប្រុសច្បងទាំងអស់នៃប្រទេសអេស៊ីបចាប់តាំងពីបុត្រាច្បងរបស់ស្ដេចផារ៉ោនរហូតដល់កូនដំបូងរបស់សត្វនោះត្រូវស្លាប់និងងាប់ទាំងអស់ប៉ុន្តែអស់ទាំងគ្រោះកាចទាំងអស់នេះជាប់ទាក់ទងនឹងព្រះទាំងឡាយនៃប្រទេសអេស៊ីបឧទាហរណ៍ជនជាតិអេស៊ីបចាត់ទុកព្រះអាទិត្យថាជាព្រះប៉ុន្តែព្រះទ្រង់បានបាំងព្រះអាទិត្យនិងទម្លាក់ភាពងងឹតមកលើប្រទេសអេស៊ីបនោះគឺព្រះទ្រង់បង្ហាញអង្គទ្រង់ថាទ្រង់ជាព្រះដែលខ្លាំងជាងព្រះរបស់អេស៊ីបតាមរយៈនេះព្រះទ្រង់បានធ្វើឲ្យជនជាតិអេស៊ីបនិងសូមបីស្ដេចផារ៉ោនក៏ត្រូវខ្លាចទ្រង់ដែរមិនត្រឹមតែប៉ុណ្ណោះទេព្រះទ្រង់ក៏បានធ្វើឲ្យប្រជារាស្ត្រអ៊ីស្រាអែលបានស្គាល់ថាទ្រង់ជាព្រះបែបណាផងដែរប្រជារាស្ត្រអ៊ីស្រាអែលបានស្គាល់ព្រះហើយប៉ុន្តែដោយពួកគេបានរស់នៅប្រទេសអេស៊ីបរយៈពេលយូរដូច្នេះហើយសេចក្តីជំនឿរបស់ពួកគេខ្សោយខ្លាំងណាស់ប៉ុន្តែតាមរយៈគ្រោះកាចទាំង10ពួកគេក៏បានដឹងថាព្រះទ្រង់ជាព្រះដ៏មានព្រះចេស្តាខ្លាំងជាងអស់ទាំងព្រះរបស់អេស៊ីបហើយពួកគេក៏បានដឹងដែរថាព្រះដ៏មានព្រះចេស្តាខ្លាំងនោះទ្រង់ស្រឡាញ់ពួកគេនិងសពព្រះហឫទ័យសង្គ្រោះពួកគេបងប្អូនពួកបរិសុទ្ធជាទីស្រឡាញ់អើយមិនថាអំណាចនៅលើលោកនេះធំធេងហើយខ្លាំងពូកែប៉ុណ្ណានោះទេក៏ពួកវាទាំងនោះតូចតាចហើយមិនជាអ្វីឡើយនៅចំពោះព្រះពីព្រោះព្រះចេស្តារបស់ព្រះជាចេស្តាដ៏ធំគ្មានអ្វីណានៅលើលោកនេះអាចផ្ទឹមបានឡើយថ្ងៃនេះផងដែរសូមលោកអ្នកបងប្អូនខ្លាចជាពួកបរិសុទ្ធនៃសេចក្តីជំនឿដែលរស់នៅដោយពឹងផ្អែកលើព្រះដ៏មានព្រះចេស្តាខ្លាំងពូកែអង្គនោះគឺនៅពេលនោះហើយដែលយើងនឹងរស់នៅទាំងឈ្នះលើលោកីយ៍នេះដោយសារជំនួយពីព្រះចំណុចទី2ព្រះដែលសង្គ្រោះប្រជារាស្ត្រជ្រើសតាំងគ្រោះកាចចុងក្រោយក្នុងចំណោមគ្រោះកាចទាំង10យ៉ាងដែលព្រះដាក់ទៅលើស្រុកអេស៊ីបគឺទ្រង់សម្លាប់កូនដំបូងរបស់មនុស្សនិងសត្វទាំងអស់នៅពេលព្រះទ្រង់ជំនុំជម្រះស្រុកអេស៊ីបដោយគ្រោះកាចចុងក្រោយនេះព្រះទ្រង់សង្គ្រោះប្រជារាស្ត្រអ៊ីស្រាអែលដោយវិធីដ៏ពិសេសព្រះទ្រង់បង្គាប់ទៅប្រជារាស្ត្រអ៊ីស្រាអែលតាមរយៈលោកម៉ូសេឲ្យគ្រួសារនីមួយៗរបស់អ៊ីស្រាអែលត្រូវសម្លាប់ឈាមឈ្មោលមួយហើយត្រូវយកឈាមរបស់ឈាមនោះទៅលាបលើក្របទ្វារទាំងសងខាងនិងលើធ្នឹមទ្វារផ្ទះរបស់ពួកគេប្រជារាស្ត្រអ៊ីស្រាអែលត្រូវតែស្នាក់នៅក្នុងផ្ទះរបស់ពួកគេនៅយប់នោះព្រះទ្រង់នឹងចាត់ទេវតាមកដើម្បីសម្លាប់កូនច្បងរបស់សាសអេស៊ីបទាំងអស់ប៉ុន្តែនៅពេលពួកទេវតាទៅដល់ផ្ទះរបស់ពួកអ៊ីស្រាអែលហើយមើលឃើញឈាមដែលនៅលើទ្វារផ្ទះទេវតាក៏រំលងហួសទៅជាលទ្ធផលនៅផ្ទះរបស់ពួកអ៊ីស្រាអែលមិនមានមនុស្សណាស្លាប់ឬសត្វណាងាប់ទេឈាមរបស់ឈាមដែលលាបនៅលើទ្វារបានក្លាយជាឧបករណ៍របស់ព្រះក្នុងការសង្គ្រោះប្រជារាស្ត្រអ៊ីស្រាអែលពីការស្លាប់ចុះតើអ្វីទៅជាហេតុផលដែលប្រជារាស្ត្រអ៊ីស្រាអែលបានទទួលសេចក្តីសង្គ្រោះតើដោយព្រោះតែពួកគេជាមនុស្សល្អជាងជនជាតិអេស៊ីបឬមិនមែនទេពួកគេបានទទួលសេចក្តីសង្គ្រោះដោយសារតែឈាមរបស់កូនឈាមដោយព្រោះកូនឈាមបានងាប់ជំនួសប្រជារាស្ត្រអ៊ីស្រាអែល
บ้านเชียเทวดาเหมือนบ้านสำลับก้นฉบองเราบ่ปุ๊กเกเต้ให้ปุ๊กเกบ้านตัวตัวสิกได้สองครัวลูกเนี่ยบองโอนเชียตีสละลันเอ้ยกาได้ยืมบ้านตัวตัวสิกได้สองครัวบ้านตัวตัวกาอดโตบาปีเปรียหนังบ้านคลายเชียก้นเปรียตาได้ปลัวไว้ตื้อตาได้ปลัวแต่ยืมเชียมนุละอเชียงมนุข้างโลกไกรื้อมันแมนตี้คือได้ปลัวแต่เปรียเยซูเชียเปรียเรียจบตราในเปรียบ้านเยียงมอกเลือแผ่นใดนี้ดอยเมียนรูปกายเชียมนุกาลปีปีปอนชนามมนอาบันคลายเตจโกนเชียมบนรุมลองนูอ้ายหากพระเยซูตรงตรบานเกจกางในเลเชจกางบังโฮเปรโลหัดหายยื่นบานตัวตัวกาอัตตุบาปดอยพระเจสดาในพระโลหัดระบอบพระเยซูดอยสากาชื่อเลือพระเยซูยื่นบานตัวตัวสิกได้สองครัวระบอบพระหนึ่งบานคลายเชือกโกนระบอบเปรียในทั้งไงนี่สมนักจำหลังวิ่งมาดองเตี้ยถ่าเปรียกุนดออาจารย์นี่มีนจำปัวยืงหายสมทวายกาอ้อเปรียกุนหนึ่งกาสาสาดังกลางดอลเปรียเยซูจ่อจำนักที่ใบลูกไก่เตียงมูลบานสกอลเปรียแฮดพอลได้เปรียตรงตุ่มเละครูกาเตียงดับยางหมกเลือโปรเตเอซิปคือดำใบสองครูโปรเจริอิสราเอลហើយតាមរយៈគ្រោះកាចទាំង10យ៉ាងនេះព្រះទ្រង់សពព្រះហឫទ័យឲ្យមនុស្សទូទាំងពិភពលោកបានស្គាល់ច្បាស់ថាព្រះជាអង្គបែបណាព្រះទ្រង់មិនត្រឹមតែជាព្រះដ៏ពិតដែលមានព្រះចេស្តាដ៏ខ្លាំងពូកែលើសជាងអស់ទាំងព្រះរបស់អេស៊ីបប៉ុណ្ណោះទេប៉ុន្តែទ្រង់គឺជាព្រះនៃចក្រវាលដែលគ្រប់គ្រងលើលោកីយ៍ទាំងមូលតាមរយៈគ្រោះកាចទាំង10ប្រជារាស្ត្រអេស៊ីបនិងស្ដេចផារ៉ោននៃប្រទេសអេស៊ីបក៏បានស្គាល់ព្រះពីមុននោះពួកគេបានរស់នៅដោយគិតថាព្រះជាច្រើនរបស់អេស៊ីបដែលពួកគេបម្រើទាំងនោះគឺជាព្រះពិតប៉ុន្តែព្រះដែលពួកគេមិនអើពើបានជំនុំជម្រះប្រជារាស្ត្រនិងស្ដេចរបស់អេស៊ីបតាមរយៈគ្រោះកាចទាំង10នៅពេលនោះប្រជារាស្ត្រអេស៊ីបនិងស្ដេចផារ៉ោនក៏បានដឹងថាព្រះយេហូវ៉ាជាព្រះពិតដែលខ្ពង់ខ្ពស់ជាងអស់ទាំងព្រះរបស់អេស៊ីបប៉ុន្តែនៅពេលដែលពួកគេបានស្គាល់ព្រះនោះយឺតពេលទៅហើយលោកអ្នកបងប្អូនជាទីស្រឡាញ់មុនពេលមានការជំនុំជម្រះរបស់ព្រះចំពោះយើងនោះយើងត្រូវតែស្គាល់ឲ្យបានច្បាស់ថាព្រះជាអ្នកណាហើយសូមជឿព្រះយេហូវ៉ាជាព្រះពិតតែមួយនៅបន្ទាប់ពីទទួលការជំនុំជម្រះបើទោះជាស្ដាយក្រោយក៏អត់ប្រយោជន៍ដែរផ្ទុយទៅវិញតាមរយៈគ្រោះកាចទាំង10ប្រជារាស្ត្រអ៊ីស្រាអែលបានដឹងថាព្រះជាព្រះនៃសេចក្តីស្រឡាញ់ដែលបានសង្គ្រោះពួកគេចេញពីទុក្ខវេទនានិងការបៀតបៀនទាំងអស់របស់អេស៊ីបហើយអ្វីដែលពួកគេដឹងនោះគឺថាពួកគេត្រូវសរសើរដំកើងនឹងថ្វាយបង្គំព្រះតែមួយអង្គគឺព្រះយេហូវ៉ាដែលបានសង្គ្រោះពួកគេបន្ទាប់ពីបានទទួលសេចក្តីសង្គ្រោះហើយប្រជារាស្ត្រអ៊ីស្រាអែលក៏បានថ្វាយបង្គំព្រះព្រះគម្ពីរនិខមនាងជំពូក12ខ27នោះត្រូវឆ្លើយថានេះគឺជាយ៉ាញ់បូជានៃបុណ្យរំលងថ្វាយដល់ព្រះយេហូវ៉ាដែលទ្រង់យាងរំលងផ្ទះពួកកូនចៅអ៊ីស្រាអែលនៅស្រុកអេស៊ីបក្នុងកាលដែលទ្រង់បានវាយពួកសាសអេស៊ីបហើយបានប្រោសឲ្យពួកផ្ទះយើងរាល់គ្នារួចនោះពួកជនជាតិអ៊ីស្រាអែលគេឱនក្បាលចុះថ្វាយបង្គំប្រជារាស្ត្រអ៊ីស្រាអែលក៏បានដឹងដែរថាព្រះបានតាំងពួកគេជាប្រជារាស្ត្រនៃនគរព្រះបន្ទាប់ពីទ្រង់បានសង្គ្រោះពួកគេដូច្នេះហើយជនជាតិអ៊ីស្រាអែលពេលនេះបានคลายជារាសរបស់ព្រះដែលរស់នៅជាមួយនឹងព្រះតជាស្ដេចរបស់ពួកគេពួកគេត្រូវរស់នៅដោយស្ដាប់បង្គាប់ព្រះតជាស្ដេចរបស់ពួកគេលោកអ្នកបងប្អូនជាទីស្រឡាញ់អើយព្រះទ្រង់បានសង្គ្រោះយើងដូច្នេះសូមកុំភ្លេចថាយើងមានបេសកកម្ម2ដែលត្រូវបំពេញទី1យើងត្រូវសរសើរដំកើងនិងថ្វាយបង្គំព្រះដ៏ពិតដែលបានសង្គ្រោះយើងម្យ៉ាងទៀតយើងក៏ជាប្រជារាស្ត្ររបស់ព្រះដែលរស់នៅជាមួយនឹងព្រះដ៏ជាព្រះមហាក្សត្រខ្ញុំសង្ឃឹមថា
លោកអ្នកបងប្អូននឹងក្លាយជាប្រជារាស្ត្ររបស់ព្រះដ៏ពិតដែលរស់នៅដោយស្ដាប់បង្គាប់តែចំពោះព្រះតែមួយប៉ុណ្ណោះព្រះបានសង្គ្រោះប្រជារាស្ត្រអ៊ីស្រាអែលពីទាសភាពនៅប្រទេសអេស៊ីបដូចគ្នានោះដែរព្រះទ្រង់បានសង្គ្រោះយើងដែលបានរស់នៅជាទាសករនៃអំពើបាបដោយសារព្រះលោហិតរបស់ព្រះយេស៊ូវគ្រីស្ទដ៏ជាកូនឈាមហើយព្រះទ្រង់តាំងយើងទាំងអស់គ្នាជាប្រជារាស្ត្ររបស់ព្រះនិងបានត្រាស់ហៅយើងឲ្យរស់នៅអស់កាលជានិច្ចជាមួយព្រះនៅក្នុងនគររបស់ព្រះសូមចងចាំនៅសេចក្តីស្រឡាញ់និងព្រះគុណដ៏អស្ចារ្យនេះហើយរស់នៅរាល់ថ្ងៃដោយសរសើរដំកើងនិងថ្វាយបង្គំព្រះដែលបានសង្គ្រោះយើងគឺនៅពេលនោះហើយដែលយើងនឹងបានស្គាល់ព្រះកាន់តែច្រើនឡើងនិងបានស្គាល់បំណងព្រះហឫទ័យព្រះកាន់តែច្បាស់ឡើងហើយនៅពេលដែលយើងរស់នៅតាមបំណងព្រះហឫទ័យរបស់ព្រះនោះយើងនឹងរស់នៅដោយមានជ័យជំនះរាល់ថ្ងៃនៅលើផែនដីនេះជាប្រជារាស្ត្រពិតរបស់ព្រះសូមអស់លោកអ្នកបងប្អូនសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំអរព្រះបិតានៃយើងខ្ញុំដែលគុណឋានសួគ៌អើយសូមអរព្រះគុណព្រះអង្គសម្រាប់ព្រះបន្ទូលថ្ងៃនេះព្រះម្ចាស់បានសង្គ្រោះប្រជារាស្ត្រអ៊ីស្រាអែលដោយទម្លាក់គ្រោះកាចទៅលើប្រទេសអេស៊ីបដែលធ្វើទុកបៀតបៀនដល់អ៊ីស្រាអែលសូមអរព្រះគុណដែលព្រះអង្គបានចាត់ព្រះរាជវត្រាទ្រង់តែមួយឲ្យយកនិស័យជាមនុស្សហើយបានទទួលអំពើបាបយើងខ្ញុំសគត់នៅលើឈើឆ្កាងកាលពី2000ឆ្នាំមុនជាកូនឈាមបន់រំលងដើម្បីនឹងសង្គ្រោះយើងខ្ញុំទាំងអស់គ្នាសូមឲ្យជីវិតយើងខ្ញុំទាំងអស់គ្នាបានរស់នៅដោយអរព្រះគុណហើយសរសើរដំកើងទ្រង់អរព្រះគុណយើងខ្ញុំអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែន សូមអស់លោកអ្នកបងប្អូនបានចូលរួមសរសើរដំកើងព្រះដោយបទទំនុកដំកើងលេខ22មានចំណងជើងថាសរសើរព្រះអង្គដ៏ប្រទានពរសរសើរព្រះអង្គដ៏ប្រទានពរអពុស្ថានសួគ៌សរសើរនុគូអនេផងនៅគ្រប់ទាំងកម្មវិធីថ្វាយបង្គំរបស់យើងបានចូលមកដល់ទីបញ្ចប់ហើយខ្ញុំនឹងអធិដ្ឋានជូនពរសូមអស់លោកអ្នកបងប្អូនបានសូមរួមចិត្តអធិដ្ឋានសូមឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានប្រកបដោយព្រះគុណនៃព្រះអម្ចាស់យេស៊ូវគ្រីស្ទសេចក្តីស្រឡាញ់នៃព្រះវរបិតានិងការរួបរួមគ្នានឹងព្រះវិញ្ញាណបរិសុទ្ធចាប់ពីឥឡូវនេះដល់អស់កាលជានិច្ចអាមែន